ជំរាបសួរបងប្អូនប្រជាជនកម្ពុជាទូទាំងផ្ទៃប្រទេសនិងទូទាំងពិភពលោកគ្រប់ប្រទេសទាំងអស់ដែលគាំទ្ររោងចក្រឱសថបុរាណអាហារបំពន់បោះដុំរបស់លោកគ្រូស៊ូសេងហួរដែលយើងបំរើលើវិស័យសុខភាពនេះដែលជាបទពិសោធន៍ទាំងប្រើប្រាស់ទាំងការចែកចាយរយៈពេល20ឆ្នាំមកហើយនឹងតាក់ទងជាមួយនឹងអាហារបំពន់អសុបរានហ្នឹងហើយដែលឥឡូវនេះ hot sale product ដែលកំពុងតែផ្ទុះការគ្រប់គ្រងខ្លាំងនៅក្នុងប្រទេសកម្ពុជាយើងគឺ spirulina ហ្នឹងហើយ spirulina នេះគឺជាផលិតផលដែលកំពុងតែនឹងពេញនិយមខ្លាំងមែនទែនហើយមហាជនស្គាល់គ្រប់គ្នាទាំងក្នុងនិងក្រៅប្រទេសបើនៅក្រៅប្រទេសវិញកូនក្មេងក៏ស្គាល់ដែរតែនៅក្នុងប្រទេសឥឡូវក៏ចាប់ដើមហ្នឹងហើយស្គាល់ទូទៅទាំងអស់គ្នាអញ្ចឹងផលិតផលspirulina នេះគឺគ្រប់នៃផលិតផលទាំងអស់ទី1គឺមានឯកសារចុះបញ្ជីគ្រប់ក្រសួងទាំងអស់ហ្នឹងហើយដែលពាក់ព័ន្ធហ្នឹងហើយពិសេសមានបញ្ញត្តិ FDA ក្រសួងសុខាភិបាលអីទាំងអស់ហ្នឹងហើយគឺជឿងធ្វើស្របច្បាប់ដោយគោរពតាមការណែនាំទាំងក្នុងនិងក្រៅប្រទេសទាក់ទងនឹងសុខាភិបាលនេះហ្នឹងហើយ1គីឡូ100ដុល្លារ2គីឡូថែម1គីឡូជាវ5គីឡូជាវ5គីឡូថែម1គីឡូណាអញ្ចឹង1គីឡូ100ដុល្លារជាវ2គីឡូចំណេញច្រើនហ្នឹងហើយបានកន្លះគីឡូថែមហើយសម្រាប់អ្នកលក់គឺចាប់ដើមណាអ្នកលក់គឺគេជាវម្ដង5គីឡូហើយ5គីឡូថែម1គីឡូឬក៏គេជាវលើសពីនឹងទៀតតាមគម្រោងណាដែលមាននៅក្នុង description ខាងលើដូច្នេះចង់បញ្ជាក់ដល់មហាជនណាផលិតផលដែលកំពុងតែផ្ទុះការគ្រប់គ្រងខ្លាំងគឺ spirulina ដែលបត់ពិសោធន៍ដែលយើងជារោងចក្រការផលិតឥឡូវនេះគ្រប់គងទៅប្រទេសផ្សេងផ្សេងទៀតយ៉ាងញាប់ដៃញាប់ជើងឥឡូវនេះគឺមានការកម្ងច្រើនមែនទែនហ្នឹងហើយតាក់ទងជាមួយនឹង spirulina នេះគឺមិនមែនតែផ្ទុះក្រោកនៅប្រទេសកម្ពុជាយើងទេគឺនៅបរទេសនោះមុនទៀតហ្នឹងហើយដែលរោងចក្រយើងគឺធ្វើឡើងយ៉ាងស័ក្តិស្រាំបន្ទាប់មកទៀតគឺផលិតផលថ្នាំខ្មែរដែលគ្រូឱសថបុរាណស៊ូសិង្ហួរនេះជាគ្រូបុរាណចំនួនទី8នៃមជ្ឈមណ្ឌលជាតិស្រាវជ្រាវវិទ្យាសាស្ត្របុរាណនៅប្រទេសកម្ពុជាយើងផលិតផលថ្នាំខ្មែរឲ្យមានកូនពិតនេះគឺប្រកាយមែនទែនអ្នកខ្លះប្រើអស់កន្លះកញ្ចប់មួយកញ្ចប់ឬក៏យ៉ាងច្រើនណាស់2-3កញ្ចប់ហ្នឹងគឺមានបត់តាមប្រាថ្នាហើយហ្នឹងហើយគឺប្រើតាំងពីអ្នកគ្រូសាហ្នឹងហើយឬដងបាតទឹកនោមផ្អែមលើឈាមគឺប្រើថ្នាំស្ងោនេះណាហ្នឹងហើយឬដងបាតប្រកាយណាស់ផ្លូវភេទអីហ្នឹងហ្នឹងហើយតាក់ទងជាមួយនឹងស្រាអសុទ្ធបរានស្រាអសុទ្ធបរាននេះគឺឯកទេសណាជំងឺដាច់សរសៃឈាមក្បាលស្លាប់មួយជាងខ្លួនហើយហ្នឹងជំងឺមហារីកហ្នឹងហើយអញ្ចឹងជំងឺសន្លាក់ដែលដើមរួចនេះគឺប្រកាយណាស់ហ្នឹងហើយ3នេះគឺឯកទេសតែម្ដងហ្នឹងហើយស្លាក់ដាច់សរសៃឈាមក្បាលស្លាប់មួយជាងខ្លួនហើយហ្នឹងជំងឺមហារីកដូច្នេះពុកម៉ែបងប្អូនទាំងអស់ដែលមានបញ្ហាស្លាប់មួយជាងខ្លួនប្រញាប់ឡើងណាកូនកូនក្មួយៗត្រូវតែប្រញាប់ព្យាបាលណាលោកអ្នកមានគុណដែលកំពុងតែអស់សង្ឃឹមខ្លាំងមែនទែនព្រោះដាច់សរសៃឈាមក្បាលនេះមិនងាយព្យាបាលទេត្រូវប្រើស្រានេះដើម្បីដៅប្រញាប់សរសៃហ្នឹងឲ្យឡើងមកវិញណាអញ្ចឹងលោកគ្រូនិយាយត្រួសត្រាសណាលំអិតនឹងអាចចូលទៅមើលវីដេអូនៅក្នុង YouTube ក៏បាននៅក្នុង Facebook ក៏បាន YouTube ស៊ូសេងហួរក្បួនតម្រាអសុបរានអញ្ចឹងមកឬក៏ស៊ូសេងហួរពុទ្ធចៈអាណាចក្រព្រហ្មចក្រអញ្ចឹងមកតាក់ទងជាមួយនឹងដំណាប់ផ្លាំនេះដែលលោកគ្រូនាំមកមុនគេណានាំមកគិតទៅដំណាប់ផ្លាំនេះនាំមក5ឆ្នាំដែលរោងចក្រយើងផលិតបានណាអានេះសម្រាប់អ្នកដែលទល់លមួកខ្លាំងនេះអ្នកដែលទល់លមួកមមហ្នឹងហើយដែលជួយឲ្យសម្រក់រៀងជួយឲ្យណែដបចិត្តខ្លាញ់ក៏ដូចជាអ្នកដែលបត់ជើងដែលពិបាកណានឹងឬដងបាតណាហ្នឹងគឺប្រើដំណាប់ផ្លាំនេះហើយទូទៅយើងត្រូវប្រើដំណាប់ផ្លាំនេះដើម្បីអីដើម្បីវាយបើកឆាកពីព្រោះរាល់ថ្ងៃមនុស្សយើងហូបចូលច្រើនបត់ជើងតិចអញ្ចឹងហូបទៅដើម្បីអីដើម្បីឌីថុចឌីថុចហ្នឹងដើម្បីឲ្យ clean ឲ្យវាចាប់ដើមណារៀងស្រកក្បាលពោះហើយចាប់ដើមឲ្យមានណាសុខភាពល្អបន្ទាប់មកនៅពេលដែលសម្អាតអញ្ចឹងពវៀននឹងស្អាតដល់ហើយប្រព័ន្ធផ្លូវអាហារស្អាតដល់ហើយយើងប្រើអាហារបំពន់យើងប្រើថ្នាំខ្មែរបន្ថែមទៀតគឺជួយឲ្យទទួលលទ្ធផលបានលឿនមានន័យថាដូចតែះអញ្ចឹងយើងចង់ជូតសម្អាតនេះចង់នេះតើយើងបោះសិនបោះមកប្រើហើយបើយើងចាប់ដើមជូតបើសិនយើងទៅជូតទាំងសម្ាមប៉ាក់ហ្មងគឺមិនបានទេអញ្ចឹងត្រូវថាណាបោះមកប្រើសិនណាហើយចាប់ដើមជូតទៅវាលឿនយល់ទេបងប្អូនប៉ុណ្ណឹងហ្នឹងហើយផលិតផលបាយបាក់ឆាក់គឺផ្លាំនេះឯងហ្នឹងហើយបន្ទាប់មកទៀតក៏យើងប្រើណាថ្នាំខ្មែរស្ងោហើយនឹង spirulina នេះអាហារបំពន់ហ្នឹងហើយហើយ spirulina នេះគឺយើងគុំហ្មង spirulina គឺមាន spirulina ធម្មតាហើយនឹង spirulina ធម្មតានេះគឺមាន
cứ có lớp phí rung chạm xinh xinh này và lớp đá cứ dương miên đạ chlorophyll chở nói nâng wall cell broken miên này thành chút chút trang cao xa được một nghĩa spirulina này cứ super spirulina này hóa dương thêm trong lớp spirulina đã bị xem thiệt nâng người ta bất nữ bởi nữ bởi tê khá vinh bởi tê chinh luôn vinh cứ kịp tục và lớp tập hóa cái tục ca quâm trâu cứ miên đôi chỉ sạch nằm để chỉ câu để xếp tăng thằng chai trong chai nó hai nâng linh chư có đôi chia red dân sân có đôi chia và là tập hóa đài tục nơi chập con khăn cứ beta glucan mua chạy bay mua chạy mua mushroom black yeast beta glucan mua chạy bay mua chạy mua đài vừa bơn vừa phùng răng và con sẽ xăm ca phi rừng cái nó khăn mình tên đám bay của mọi bà hộp chấn mốc cứ dừng cung và man mốc nâng phải cho ingredient cho mua nâng spirulina làm rong chẳng phải ta mà mốc hỏi nè cứ dừng miên phải cho cô để xem dừng miên phải cho mushroom beta glucan mua chạy bay mua chạy mua black yeast dừng miên bằng cho nơi red dân sân miên là mùi phút dừng dừa rơ rơ dông mà phút đã miên là ô khăn mình tên chẳng tiện tâu cho mùi nâng phần lật tập hóa để dừng cầm phung tại tục ca quâm trâu khăn cứ spiro nà này anh hơi rung chạy hết ấy bán chìa nẹ lụ nâng nẹ prao tới tại chưa rơ rơ rung chạy vì phút ca đại dương chưa rơ rơ rung chạy cứ đầm lại toàn nè hỏi rung chạy tình yêu con là phiếp ca với chóp ca đất chính chún và phân phân cho bạp FDA thằng không chẳng nẹ lụa cái đói nẹ prao cái đói mua chỉ vứt được rùa sắp ra xuống dình hố đầm bay bị say sắp phiếp nơi Campuchia đầm bay lược sạc sá đầm bay chui bắn đông bắn đá con khám ái ảo chê ảo miên cả chấm nét chấm đi này không lịp đợt xếp chê bằng cao một chấm nuôi nhà lớn đi mà hà chún chập đám vô lây nên mà bạch bạch chua tô với tế lớn đi nơi tập tế like tại Facebook, YouTube, Bill channel YouTube cứ ai cái đọc xì bán này mình chân có like đi để trâu màu riêng cho mùi lục rú để trâu mà chập đây cho mùi lục rú hỏi trâu tại phơ ca xạ ca cho mùi lục rung chạy lục rú đầm bay ấy tình niên đầm lại tốt hỏi ai cái xa phơi cho bạp bình cứ lụa cứ này dây cứ bật ca đầm lại cho ba chân đầm hồn nâng này hỏi cả nam miên ca quâm trâu cho ra đầm lại căn thật thu như nâng tiết đời xa ấy ca bật lứt nó bỏ rung chạy căn tại miên tầm hôn thống đầm lại nâng sầm rúa thu như này tiết nếu phía đại miên ca quâm trâu cho ra phía cá đại dương phụng rít nơi ca bật lứt nâng căn thật thông rung chạy dương nâng khuất cung tiếp xa có đôi chia đầm lại ở tốt hỏi sầm rập nè lụa nè bà bà cứ pinh chất tay mà đòn sầu mà cun.